ក្រុមប្រជាផ្ទះមានឯកសណ្ឋានបាទអាយក្រហមគណៈដែរក្រុមភ្នៀវកំពង់ឆ្នាំងមានឯកសណ្ឋានបាទពណ៌ត្រួតចេកខ្ចីតែម្ដងនេះហើយគឺជាឱកាសរកក្របបាល់ដំបងបាទរបស់កំពង់ចាមបាទរកបានដោយកីឡាករពាក់សិលទី12ស្មានរូសាវីនៅនាទីទី5មកមួយជើងនេះទាត់ផុតដៃអ្នកចាំទីតែម្ដងបាទអូមិនឡាយពេលវេលារហូតដល់នាទីទី23បាទការបង្កើតកំហុសបាទរបស់អ្នកចាំទីបាទប៉ះទង្គិចទៅលើខ្សែប្រយុទ្ធមួយរូបបាទរបស់កំពុងឆ្នាំងហើយក៏មានឱកាសតបបាល់ពីនៃ11ម៉ែត្រហើយក៏មានលទ្ធផលតាមស្មើដោយកីឡាករទួននីតែម្ដងពាក់ស្លាកលេខ77បាទទួននីក៏សុទ្ធទៅតែខាងស្ដាំនេះទេឥឡូវយើងទស្សនាការប្រកួតកន្លែងនេះបន្តទៀតអើយល្អមែនទែនបង្គោលទីកន្លែងនេះបាទសោកស្ដាយសម្រាប់ឱកាសរបស់កំពុងឆ្នាំងបាទចប់វគ្គទី1លទ្ធផល1ទល់នឹង1បាទចូលដល់វគ្គទី2បាទចឹងបាទចូលដល់វគ្គទី2ការសម្រុកគ្នាទៅវិញទៅមកមានច្រើនលើកច្រើនសារមែនទែនបាទឱកាសកន្លែងនេះរបស់កំពុងឆ្នាំងលើកមកហើយកន្លែងនេះដូចគ្នាកំពុងចាមមានឱកាសទប់ដែរប៉ុន្តែសុទ្ធមិនចំទីបាល់ចេញទៅខាងក្រៅបាទពុនស៊ីប្រីបាទមានការប៉ុនប៉ងសុទ្ធមុននឹងមានក្របបាល់កើតមានកន្លែងនេះដូចគ្នាការបញ្ជូនមកផុតអ្នកចាំទីបាទប៉ុន្តែបាទទួននីមានឱកាសសុទ្ធដែរប៉ុន្តែហោះលើរបស់ទីដែរហើយកន្លែងនេះការបញ្ជូនបាទត្រូវបានអ្នកចាំទីបាទរបស់កំពុងឆ្នាំងបាទសុជាតិចាប់បាល់បានសារជាថ្មីបាទកន្លែងនេះហើយដែលជាក្របបាល់នាំមុខបាទរបស់ខេត្តកំពង់ចាមរកដោយពុនស៊ីប្រីខ្សែប្រយុទ្ធពាក់ស្លាកលេខ10រកបាននៅនាទីទី85បាទចឹងការទាត់មុំតូចនេះល្អមែនទែនបាទបានតែប៉ុន្មាននាទីទេបាទខ្សែការពារបាទ Fidos បង្កើតកំហុសបាទធ្វើឲ្យទួលនេះមានឱកាសបាទទាត់បាល់ពីនៃ11ម៉ែត្រសារជាថ្មីតែម្ដងនៅចុងវគ្គទី2នៅនាទីទី87បាទអញ្ចឹងលទ្ធផលបាទជាផ្លូវការបាទ2ទល់នឹង2បាទសម្រាប់ការប្រកួតខេត្តកំពង់ចាមទល់នឹងកំពង់ឆ្នាំង